យប់ណាស់ហើយហេតុអ្វីលោកមកទីនេះ សន្យាថាយប់នេះនឹងយកនំពីផ្ទះធានសៀងមកផ្ញើនាង អរគុណចូលមកចុះ 进来吧。 អីជើងលោកកើតអីហ្នឹង 你腿怎么了？ គ្មានអីទេ គឺមកពីខ្ញុំល្អចំពោះលោកពេកតាមផ្លូវនេះទើបលោកភ្លេចថាខ្ញុំជាអ្នកណាហើយមែនទេនិយាយការពិតមក ខ្ញុំរងការលបធ្វើឃាតធ្វើឲ្យប៉ះពាល់ដល់ទីហ៊ានស្លូតត្រង់ព្រះរាជាពិន័យឲ្យលុតជង្គង់ពីយាមនេះជារឿងតូចតាចទេខ្ញុំសាំទៅហើយ 这都是小事，习惯了。 ចុះបើសិនជាការលបធ្វើឃាត 要不 នោះ 是我在，你都没命 បើ 了。 គ្មានខ្ញុំនៅទីនោះទេលោកប្រហែលជាបាត់បង់ជីវិតបាត់ទៅហើយរ៉ូរ៉ូ 若若，别 កុំ 动， កំរើកទ្រាំបន្តិចណារឹតវាឲ្យរលាយឈាមក៏ទៅស្អែកនឹងជាសះស្បើយហើយលោកកំពុង 你 干 什 ធ្វើអីហ្នឹង 么？ រ៉ូរ៉ូឲ្យខ្ញុំអបនាងបន្តិចមកតែបន្តិចបានហើយ 就一会儿。 អធិរាជធានយានមិនមែនជាមនុស្សទេធ្វើបាបរីកទីយាទរបស់យើងឲ្យរងទុក្ខវេទនាដល់ថ្នាក់នេះសៀវសៀនឈឺ 商玄彻， មនុស្សដែលមិនស្រឡាញ់លោកមិនបាច់ទៅខ្វល់ឡើយឪពុកមានមេត្តាទើបកូនមានកតញ្ញូតាមែនទេ 父慈子孝，也要父慈才能子孝，不是吗？ ស្ដេចឈិននិងស្ដេចស៊ូសុទ្ធតែជាបុត្រារបស់ព្រះវររាជបិតា 都是父皇的儿子。 អ្នកដែលទ្រង់សពព្រះទ័យសុទ្ធតែទទួលបានការសរសើរនិងរង្វាន់ខ្ញុំធ្វើដំណើររាប់ពាន់ម៉ាយហើយឆ្លងសេចក្តីស្លាប់រាប់មិនអស់ដើម្បីត្រឡប់មកវិញប៉ុន្តែអ្វីដែលទទួលបានគឺការលុតជង្គង់ពិន័យ 得到的只是罚跪。 កុំខ្វល់ពីពួកគេអីទៅថ្ងៃមុខនឹងមានខ្ញុំនៅក្បែរលោកយល់ព្រមទេ 好吗？ រឿងទៅថ្ងៃមុខ 我做事 ព្រះវររាជបិតាកាន់តែតឹងរឹងដាក់ខ្ញុំហើយកាលខ្ញុំអាយុ5ឆ្នាំព្រះនាងលីវីហ្វីលងទឹកពេលមានគុផព្រះវររាជបិតាយល់ថាខ្ញុំជាអ្នកបង្កហេតុខ្ញុំត្រូវបានឃុំខ្លួនក្នុងដំណាក់ត្រជាក់អស់ជាច្រើនឆ្នាំក្រោយមកដោយសារតែគ្រួសារខាងម្ដាយរបស់ខ្ញុំគឺគ្រួសារចិនបានសាងស្នាដៃទើបខ្ញុំទទួលបានសេរីភាពឡើងវិញប៉ុន្តែចាប់ពីថ្ងៃនោះមកទ្រង់មិនដែលអនុញ្ញាតឲ្យខ្ញុំហៅទ្រង់ថាព្រះវររាជបិតាទៀតឡើយ 却再也不愿我喊他父皇。美强惨，童年标配呀，这是。 ព្រះបុត្រាទី2បានក្លាយជាមេតបតាំងពីក្មេងព្រះវររាជបិតាចាត់ទុកទ្រង់ដូចជាទ្រព្យសម្បត្តិដ៏មានតម្លៃបង្រៀនដោយផ្ទាល់និងតែងតាំងជាស្ដេចស៊ូឥឡូវនេះគ្រួសារលីនិងគ្រួសារចិនកំពុងប្រជែងអំណាចគ្នាខ្ញុំមានស្នាដៃយោធាតាំងពីមុនមកពួកគេច្បាស់ជាចាត់ទុកខ្ញុំជាបន្លាក្នុងភ្នែកហើយព្យាយាមលបធ្វើឃាតឥតឈប់ឈរ 厮杀不断。 មើលទៅខ្ញុំទើបតែរួចផុតពីការប្រជែងក្នុងផ្ទះក៏ត្រូវមកជួបការប្រជែងក្នុងវាំងទៀតហើយស៊ីឈីឈីចុះពេលណាខ្ញុំអាចទៅជួបព្រះវររាជបិតារបស់លោកបាន 那我什么时候去见你父皇？ ពិធីលៀងសៃភោជាតិរយៈពេល3ថ្ងៃទៀតរ៉ូរ៉ូទៅដំណាក់រាជទីយាទជាមួយខ្ញុំចុះការស្នាក់នៅទីនេះពិតជាមិនសមរម្យឡើយស្ដេចស៊ូតែងតែចូលចិត្តដណ្ដើមជាមួយខ្ញុំខ្ញុំត្រូវតែប្រកាសប្រាប់ពិភពលោកជាមុនសិនថានាងគឺជាព្រះនាងរាជទីយាទ 我 得 របស់ 先昭 ខ្ញុំ 告天下，你是我的太子妃。 ម៉េចដែរប្រញាប់ 这 ប្រ 么 កាស 着 ភាពជា 急 ម្ចាស់ម្លេះ 的宣誓主权， នាងជាព្រះនាងរាជទីយាទរបស់ខ្ញុំស្រាប់ទៅហើយការទៅរស់នៅដំណាក់រាជទីយាទជាមួយខ្ញុំគឺជារឿងត្រឹមត្រូវបំផុត បែបនោះមិនបានទេពួកយើងមិនទាន់រៀបការផងដល់ពេលនោះមនុស្សពេញទាំងទីក្រុងច្បាស់ជានិយាយគ្នាថាព្រះនាងហួយយីនមិនចេះវិន័យអីបែបហ្នឹងខ្ញុំមិនអាចធ្វើឲ្យខូចមុខមាត់នគរខាងត្បូងឡើយ 那我可不能给南诏丢脸。 ខ្ញុំចង់ដឹងណាស់ថាតើនរណាហ៊ាននិយាយដើមនាងកំពេចកំប៉ុកបែបនេះ ល្អហើយមុនពេលពិធីលៀងសាយភោជាតិខ្ញុំនឹងធ្វើខ្លួនជាក្មេងល្អជាមុនសិនក្រោយរៀបការរួចលោកចង់ចាត់ចែងបែបណាក៏បានតាមចិត្តលោកមានល្អចំពោះខ្ញុំខ្លាំងណាស់ខ្ញុំមិនចង់ឲ្យគាត់បាត់បង់មុខមាត់ឡើយខ្ញុំ ខ្ញុំបានជំរុញខាងហោរាសាស្ត្ររាជវាំងរួចហើយថ្ងៃរៀបការនឹងកំណត់បានឆាប់នេះខ្ញុំនឹងរៀបចំពិធីយ៉ាងអធិកអធមដើម្បីស្វាគមន៍នាងចូលដំណាក់ ចាស 好， ល្អណាស់ខ្ញុំនឹងរងចាំលោក។